ជ្រើសរើសបរិភោគអាហារដែលជួយឲ្យមានការលូតលាស់សម្រាប់សក់របស់អ្នកវិធីសាស្ត្រជាច្រើនដើម្បីអាចជួយឲ្យសក់របស់អ្នកលូតលាស់បានល្អក៏ប៉ុន្តែក្នុងនោះភាគច្រើនគឺជាការប្រើប្រាស់នៅផលិតផលដែលតម្រូវឲ្យអ្នកត្រូវចំណាយថវិកាជាច្រើនដើម្បីទទួលបានប្រសិទ្ធភាពទោះបីជាយ៉ាងណាក៏ដោយការប្រើប្រាស់នៅវិធីសាស្ត្របែបធម្មជាតិគឺអាចជួយឲ្យអ្នកទទួលបាននៅប្រសិទ្ធភាពផងដែរក្នុងនោះការជ្រើសរើសនៅអាហារឲ្យបានត្រឹមត្រូវក៏អាចជួយឲ្យសក់របស់លោកអ្នកលូតលាស់បានល្អផងការទទួលទាននៅអាហារដែលសម្បូរទៅដោយវីតាមីនប្រូតេអ៊ីននិងសារធាតុរ៉ែគឺជាកត្តាដ៏សំខាន់នៅក្នុងការពង្រឹងផ្នែករាងកាយនិងក៏អាចជួយឲ្យកំណើននៃការលូតលាស់សក់បានល្អផងដែរអាហារដែលសម្បូរទៅដោយវីតាមីន A B C និង E ព្រមទាំងជាតិដែកសង្កសីម៉ាញ៉េស្យូមសុទ្ធសឹងតែអាចជួយឲ្យអ្នកទទួលបាននូវប្រសិទ្ធភាពខ្ពស់លើការលូតលាស់នៃសក់របស់អ្នកចំពោះអាហារដែលសម្បូរទៅដោយជាតិនិងសារជាតិខាងលើមានដូចជាទឹកដោះគោជូសាច់មាន់សុទ្ធគ្រាប់ធញ្ញជាតិត្រីខាត់ណាផ្លែក្រូចថ្លុងផ្លែប៊ឺនិងរុក្ខជាតិបៃតងជាច្រើនផ្សេងទៀតផងដែរជាពិសេសទៅទៀតនោះគឺប្រភេទប្រេងអូលីវឬក៏ខ្លាញ់អូមេហ្គា3ដែលអាចស្វែងរកពីការបរិភោគត្រីនិងអាហារមួយចំនួនទៀតផងដែរបាទ